ស្ដីបងប្អូនទាំងគ្នាបាទថ្ងៃនេះគាត់ថាមកអង្គុយលេងលើឆ្នេរសាច់ដ៏ស្រស់ស្អាតបាទអញ្ចឹងបើនិយាយពីឆ្នេរសាច់ដីសាច់វិញនៅស្រុកខ្មែរយើងលំដាប់លេខ1បងប្អូនទាំងគ្នាសស្គូបងប្អូនអើយ Oh my God! មិនកុហកណាបងប្អូនបាទហើយបើនិយាយពីខ្យល់ត្រជាក់វិញត្រជាក់ហ្មងបងប្អូនបាទអែមត្រជាក់បាទចឹងបងប្អូនឃើញស្រាប់ហើយនេះបងប្អូនបាទប្រទេសកម្ពុជាយើងមានធនធានច្រើនណាស់បងប្អូនណាគ្នាអញ្ចឹងយើងគួយថែរក្សាអញ្ចឹងណាហើយដីសាច់បងប្អូនអើយនេះមិនថាម៉េចទេ ស្រឡាញ់ដីសាច់ហ្នឹងដីតែដីសាច់ទឹកប្រៃយកធ្វើផ្ទះថ្មតកើតបងប្អូនបាទមានភ្ញៀវមកដល់លេងច្រើនណាស់តើបងប្អូន OK អរគុណច្រើនបងប្អូន។